ែខ្ញុំមិនដឹងទេវាងពីសំណោះត្រង់តើខ្ញុំខុសអ្វីទើបកម្មផ្ដន់ទីឲ្យខ្ញុំខ្លោចផ្សាក្នុងទ្រូងចងចាំក្តៅងុំបានស្គាល់ដីស្នេហ៍តែប្រែឲ្យកាទុំធំអាហានេះសោកាគ្មានពេលឡើយតើមាននរណាខ្លាំងខ្វាំងស្នេហាពិននៅសពថ្ងៃរស់អិនតំឡៃអរតេបរិសុទ្ធប្រែលំសាហុំបំរាងដោះស្រាយចំណងស្នេហ៍អរានៅតៃឈឺចាំព្រមពេលវេលីទ្រាំតាមវាសនាជីវិនទើតែកសិនខ្សាយអាហាយំថ្ងៃគេអោតែទុំស្នេហាពិនមានជីវិនរស់នៅសពថ្ងៃរស់អិនដំឡាយហារតីបរិសុទ្ធប្រែអិនលំសាខំបំរាងដោះស្រាយចំណងស្នេហ៍អរានៅតៃឈឺចាំព្រមពេលវេលីរួមតាមវាសនាជីវិនស្ទើរតែកសិនខ្សាយអាហា